សួស្តីបងប្អូនទាំងអស់គ្នាអឺមថ្ងៃនេះអផ្សុកចង់ធ្វើវីដេអូ vlog unboxing K-pop album អបាននេះខ្ញុំដាក់តាមរបបនថាមចឹងទៅវារៀងយូរតាំងពីកំងថ្ងៃ21ថ្ងៃនេះ24ខ្ញុំថតវីដេអូហ្នឹងគឺ4 3 4ថ្ងៃរៀងយូរដែរប៉ុន្តែឥឡូវចង់នៅថាខ្ញុំ unboxing album អីគេទៅមើលទាំងអស់គ្នាខ្ញុំវីដេអូនេះចង់ឲ្យវែងតិចដោយសារខ្ញុំខ្ជិលកាត់ផងមិនមែនអត់កាត់សោះឲ្យកាត់ខ្លះប៉ុន្តែកាត់តិចតែលបងដែលខ្ញុំទិញនេះគឺខ្ញុំទិញមកពីវត្តស៊ីបងអ្នកនរគ្នាមើលតាមនឹងបានខ្ញុំដាក់ profile account គាត់អ្នកគ្នាមើលបាន album Minji OMG នេះគឺគាត់ថារៀងខូចក្រៅវាមិនខូចខ្លាំងវាអីក៏ពិតតិចតួចចឹងណាទៅគាត់ថែមឡូមកកាតឲ្យខ្ញុំទៀតកាមេរ៉ាមុខរៀងបច្រាស់អ្នកនេះដឹងហើយថាក្រុមអីគេក្រុមណាគេ logo ខាងគាត់ស្អាតរុំរុំអស់កាលគេនៅចុង2022ហ្នឹង debut ភ្លាមភ្លាមអត់មានលុយទិញនិយាយមែនកាលហ្នឹងរៀនហើយអត់តន់ចេះសំលុយទិញ album ម៉ានេះគ្រាន់ថាពេលហ្នឹងចង់កាត់បន្ថយទិញអញ្ចឹងណាខ្ញុំទិញពីគាត់1.15ដុល្លារអូរៀងប្រអប់ photo របស់គាត់វ៉ាវស្អាតខ្លាំងនិយាយមែនណាបកក្រោយបានណាខ្ញុំចង់បកទៅឆ្នាំ2022វិញព្រោះ K-pop ឆ្នាំនេះគឺបាញ់យាយពេល K-pop បានយល់ខាងមុខខាងក្រោយកាមេរ៉ាមុខចឹងបច្រាស់អូខ្ញុំអត់សូវចេះរៀប OK ឥឡូវឲ្យមើលរូបគាត់ Only and the Maknae in the group អឺបកក្រោយបានបកណាគុំ K-pop ឥឡូវញ៉ៃញ៉ៃខ្លាំងទាំងស្អីទៅស្អីរបៀបសម័យ K-pop ឥឡូវចង់ដាក់សញ្ជាតិទាំងលេខ2ចូលជា K-pop member ច្រើនច្រើនអីច្រើនចង់ច្រើនទៅច្រើនទៅដោយសារដៃគូ K-pop នេះរីពូច្រាស់មើលគេ unboxing ម្ដងដែរប៉ុន្តែខ្ញុំភ្លេចអស់ហើយក្នុងនោះមានអីខ្លះហឹម CD វីដេអូរៀងវែងតិចណាខ្ញុំចង់ detail បន្តិចជុហឹមមកយកខ្លួនឯងមើលកាមេរ៉ាទៅណាទៅណីនេះជា sticker sticker ពីរសន្លឹកបានបិទទៀតហើយប៉ុណ្ណេះអឺមានជា scan ទៀតចាំខ្ញុំ scan តាមក្រោយមើល2 3 4 5 6 7បាយខ្ញុំមកខ្ញុំទិញបែកយើងដើមដើរដោយសារខ្ញុំមកដាក់ចង្ហាហើយនៅបាយខ្ញុំស្ងាត់មែនតែនមកស្ងាត់យកជាគ្នាហើយខែក្រោយហ្នឹងមួយថ្ងៃទៀត birthday គាត់អញ្ចឹងចាំមើលសិនថា account New Jeans ហ្នឹងផុសរូបថ្មីរបស់គាត់អត់រៀងវែងទីព្រោះអីចង់និយាយរឿងខំចិត្តខ្លះ unboxing បដានិយាយបដាទៅអានេះរបៀបអឺយើង dating គ្នាផឹកកាហ្វេផឹកអីចឹងណានេះ New Jeans Never Die comeback លើកនេះ OT5 ឬក៏4នាក់ឬក៏3នាក់ព្រោះអីយ៉ាបាយខ្ញុំគឺស្ងាត់ជាងគេជាងឯងមករូបថតថ្មីក៏អត់មានដែរ OK ដល់វគ្គពិសេសគឺ photo card K-pop fan ទិញ album គឺចង់បាន photo card នឹងខ្លាំងជាងគេហ្មងហើយសម្រាប់ខ្ញុំ photo card ហើយ poster អើខ្ញុំមើល ឈុំឈុំឈុំ okay ក្រោយនេះមានជា message ទៀតមិនអានទេអ្នកនរគ្នាឃើញហើយគេ unboxing បានឆ្នាំមុនតែចំណេញមកនេះមែន LJC អាល់ប៊ុមពួកគាត់គឺប្លែកត្រង់មាន PC ច្រើនហ្មងខាងក្នុងអាល់ប៊ុមហ្នឹងគឺមានតែប៉ុណ្្នឹងទេ K-pop ទូទៅឥឡូវ2ស្លឹក3ស្លឹក3ស្លឹកហ្នឹងមួយស្លឹកវារូប unit រូបគូគូចឹងទៅ free ពីរបស់គាត់គាត់ដឹងខ្ញុំលក់អាល់ប៊ុមអស់លក់ PC ដែរមែន PC ខ្លះខ្ញុំលក់ចឹងទៅយើងត្រូវការសេ note អីឲ្យគេដែរចឹងណា sticker cute អានេះលើកមុនខ្ញុំពេលទិញប្រហែលស៊ីទិញលើកមុនហ្នឹងរបៀបបាននំប៉ាវតែនំប៉ាវហ្នឹងមិនដឹងតែបិទអីបិទលើអីរបស់ពិសេសក្រោយទៀតគឺ Lomoka ស្រួលពេលដែលគេទិញ official PC ចឹងទៅយើងចង់ freebie ឲ្យគេយើងដាក់នឹងឯងទៅអឺនេះរូបនៅ X slide ចាំមើលនេះ X slide នេះគ្រប់គ្នាហ្មងហើយនេះផ្ទៃក្រោយគឺដូចគ្នាទាំងអស់ប៉ាំងសាគូណាគេខ្លះនេះអូប៉ាំងសាបាននឹង3អតីតកាលត្រូវបានត្រឡប់មកវិញទាំងអស់តែគុណភាពវិញមើលចង់ដូច official PC ហើយ okay បងប្អូនចឹងការ unboxing អារបស់ខ្ញុំក៏មានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកគ្នាចូលចិត្តវីដេអូមួយនេះខ្ញុំចង់មានវីដេអូផុសចូល channel របស់ខ្ញុំផងទុកជាអនុស្សាវរីយ៍ផង yes សម្រាប់បងប្អូនចង់បាន official album K-pop អីហើយ PC អីទៀតរបស់ freebie ឲ្យគេអាចចូលទិញពីហាងគាត់បានចុងវីដេអូមួយនេះមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបន្តបន្តទៀត Bye.